살해당한것으로보이는희소는남성의시신이었습니다. <목소 리> លាននៅសួនកំសាន្តសអ៊ុលទេកងវ៉ាន់បានឃើញថងខ្មៅមួយដែលគេចងចោលនៅនឹងព្រៃពេលដែលគាត់ឃើញថងនោះវាងធំនិយាយទៅវាមិនមែនបែបរាងថងតូចតូចទេហើយគាត់ក៏មានការឆ្នោលក៏បានដាល់ចូលទៅមើលពេលដែលចូលទៅដល់គាត់បានចូលទៅដល់ក្បែរហ្នឹងគឺមានធុំក្លិនស្អុយឈួលឡើងពេញច្រមុះមកតែម្ដងពេលហ្នឹងគាត់ក៏ហ៊ានស្រាយថងនឹងមើលដែរខាងគាត់ហ្នឹងក៏បានខលទៅបង្ដឹងប៉ូលីដើម្បីឲ្យមកធ្វើការស្រាយថងហ្នឹងជាមួយនឹងគ្នា ពេលដែលបលិសមកដល់នឹងបលិសក៏បានធ្វើការស្រាយทองនឹងមើលហើយពេលដែលគ្រាន់តែស្រាយทองនឹងភ្លាមបលិសគឺមានការភ្ញាក់ផ្អើលខ្លាំងមែនទែនប្រសដែលសារតែក្នុងทองខ្មៅនឹងគឺជាបំណែកនៃសាកសពរបស់មនុស្សប្រុស និយាយតើគឺគេមានឃើញនៅក្នុងថងនោះគឺមានឃើញកបាលមានឃើញដងខ្លួនជាមួយនឹងឃើញចង្គង់ហើយពេលហ្នឹងក្រមបលិសជាមួយនឹងក្រុមអ្នកសើបបង្កេតបានមកធ្វើការរំពាត់តំបន់ហ្នឹងដើម្បីធ្វើការឆែកឆេររកបំណៃសាក់សពផ្សេងផ្សេងទៀតហើយអត់យូរប្រមាណទេគេក៏បានរកឃើញថងខ្មៅនៅក្បែរក្បែរនោះហើយនៅក្នុងហ្នឹងក៏មានបំណៃសាក់សពរបស់ជនរងគ្រោះផងដែរពេលហ្នឹងបលិបានធ្វើកសិលវិจัยទៅលើសាក់សពដើម្បីរកអត្តសញ្ញាណនៃសាក់សព ហើយពេលនោះគេបានដឹងថាស័កសតគឺមានឈ្មោះថាអេឈ្មោះអេហ្នឹងគឺឈ្មោះដែលយើងតាំងទេហើយគាត់មានអាយុ51ឆ្នាំភេទប្រុសទោងទៅតាមសភិបស័កសតវិញត្រូវបានគេកាត់ជាច្រើនបំណៃផ្សេងផ្សេងគ្នាហើយជាប់ថងផ្សេងផ្សេងគ្នាយកទៅចោលបែកផ្សេងផ្សេងទៀតនៅស័កសតហ្នឹងគឺនៅក្បែរក្មែហ្នឹងពេលដែលបលីគាត់ស្វែងរកឃើញអញ្ចឹងទៅបលីបានធ្វើការស្វែងរកគ្រួសាររបស់ជនរងគ្រោះទៅបានដឹងថាជនរងគ្រោះជាមួយនឹងគ្រួសារហ្នឹង គឺឡើងតំណែងតំណងគ្នារយៈពេលប្រហែលជា20ឆ្នាំហើយនិយាយទៅបងនិយាយសម្រាប់នៅប្រទេសកូរ៉េគេអាចនិយាយថាជាជនណានាថាអីយ៉ាងចឹងដល់សាតតែជនរងគ្រោះហ្នឹងអត់មានតំណែងតំណងជាមួយនឹងក្រមគ្រួសារអញ្ចឹងគេពិបាកនៅក្នុងការធ្វើការស៊ើបអង្កេតខ្លាំងមែនទែនថាតើមូលនឹងជនរងគ្រោះស្លាប់ហ្នឹងជនរងគ្រោះបានតំណែងតំណងជាមួយណាគេខ្លះពេលហ្នឹងប៉ូលីសក៏បានធ្វើកសិលវិจัยទៅលើអត្តសញ្ញាណរបស់ជនរងគ្រោះហើយគេបានរកឃើញថាជនរងគ្រោះ គឺគាត់បានប្រើទូរស័ព្ទដែលមានអាចដែលព្រឺជាមួយនារតញ្ញានបានរបស់គាត់ផ្ទាល់ហ្នឹងណាគឺនៅ9ថ្ងៃមុននឹងរកឃើញសាក់សពអញ្ចឹងបានន័យថាគឺយើងរកឃើញសាក់សពថ្ងៃទី19គាត់បានប្រើទូរស័ព្ទនៅថ្ងៃទី10ពេលហ្នឹងប៉ូលីសក៏បានឆែកមើលនិយាយទៅ strong យកមកថាតើ អឺចុះក្នុងគ្រុនហ្នឹងបានខលទៅអ្នកតំណងជាមួយណាគេខ្លះចុងក្រោយហ្នឹងអញ្ចឹងណាហើយពេលហ្នឹងគេក៏បានហៅឃើញលេខទូរស័ព្ទមួយដែលមើលទៅវាចម្លែកខ្លាំងព្រោះវាមិនមែនជាលេខទូរស័ព្ទដៃទេវាដូចជាលេខទូរស័ព្ទលើតុកអញ្ចឹងណាអញ្ចឹងប៉ូលីសក៏បានធ្វើការអឺឆែកមើលក៏ដឹងថាលេខទូរស័ព្ទលើតុកហ្នឹងគឺជាលេខទូរស័ព្ទនៅកาราអូខេមួយកន្លែងនៅតំបន់ខានអានយ៉ាង ហើយពេលហ្នឹងប៉ូលីសក៏បានធ្វើការចូលទៅដល់កន្លែងផ្ទាល់ផងដែរប៉ុន្តែមុននឹងទៅដល់ហ្នឹងប៉ូលីសក៏បានធ្វើការឆែកកាមេរ៉ាសវត្ថភាពមើលនៅក្នុងមាយតំបន់កើតហេតុហ្នឹងតើមានអីចម្លែកខ្លះអត់ពេលហ្នឹងគេក៏រកឃើញឡានមួយដែលមានសភាពចម្លែកខុសពីធម្មតាជាឡានម៉ាកបោះ SUV ហើយពេលដែរប៉ូលីសក៏ដឹងថាអូមានឡានចម្លែកមានលេខចម្លែកអញ្ចឹងប៉ូលីសក៏ធ្វើការចូលទៅដល់ផ្ទាល់នៅកន្លែងក្រៅអូខេមកកន្លែងនៅតំបន់អានយ៉ាងហ្នឹងគ្រាន់តែទៅដល់ ក្រៅខេនឹងប៉ូលីបានឃើញឡាន SUV នឹងចតនៅខាងមុខកន្លែងក្រៅខេនឹងប៉ូលីក៏គាត់មានអារម្មណ៍ដឹងដែរថាអាចជាជន់ល្មើសនៅក្នុងនឹងអីហិចឹងហាហើយពេលដែលទៅដល់ក្រៅខេនឹងប៉ូលីក៏បានសួរនំរឿងអីចឹងទៅហើយក៏សួរថាតើម្ចាស់ឡាន SUV នឹងជាអ្នកគេហើយពេលហ្នឹងប៉ូលីក៏បានដឹងថាម្ចាស់ឡាន SUV នឹងគឺជាម្ចាស់កาราអូខេនឹងតែម្ដង រសាតែវាមានរឿងបទៈបតិនគ្នាច្ររអញ្ចឹងបលីក៏មានការសង្ស័យខ្លាំងទៅលើម្ចាស់ក្រៅខេហ្នឹងពេលហ្នឹងគេក៏ធ្វើការដាក់ការសើបអង្កេតផ្ទាល់ទៅលើម្ចាស់ក្រៅខេហ្នឹងក៏បាននឹងថាក្រៅអូខេមកកន្លែងដែលគាត់កំពុងតែបោកហ្នឹងគឺ បាទជាលក្ខណៈបែបយ៉ាងខុសច្បាប់ដោយសារអីនៅក្នុងប្រទេសកូរ៉េកាអូខេគឺយើងបើកមានសិតធំតែច្រៀងឬមួយក៏លក់ស្នាលក់អីតិចតួចទេប៉ុន្តែដោយគាត់នេះគាត់មានទាំងច្រៀងមានទាំងលក់ជាប្រភេទស្រាគ្រឿងខ្លែមហើយគាត់មាននារីកំដរទៀតបើនៅខ្មែរយើងក៏អូខេមាននារីកំដរជាធម្មតាប៉ុន្តែនៅប្រទេសកូរ៉េកាអូខេគឺອາດអាចមាននារីកំដរបានទេវាខុសច្បាប់អញ្ចឹងណាពីកើតរឿងហ្នឹងបាន2ថ្ងៃខាងប៉ូលីសក៏បានចេញដេកាចាប់ខ្លួនជាបន្តទៅលើម្ចាស់ក្រៅ okay នឹងតែម្ដងហើយកន្លែងដែលប៉ូលីសចាប់ខ្លួនជនល្មើសបានខ្ញុំសូមហៅគាត់ថាជនល្មើសហ្មងណាគឺនៅកន្លែងសម្រៈលើផ្លូវលបឿនលឿនមកកន្លែងដែលគេហៅថាផ្លូវចេញពីក្រុងណាបើតាមប៉ូលីសសានិដ្ឋានគាត់គាត់ថាបរិ場所នេះគឺត្រៀមនឹងធ្វើការកិច្ចឃ្លួនទៅក្រៅក្រុងអីចឹងហើយពេលដែលចាប់ជនល្មើសហ្នឹងបានណាហ្នឹងគាត់ក៏បានឆ្លើយថាអូគាត់ពិតជាបានសម្លាប់តែលើជនរងគ្រោះមែនប៉ុន្តែក៏អត់សមអាននិយាយគឺងៃលម្អិតទេហឹងលម្អិតចាំទៅនិយាយនៅពេលដែលសួរចម្លើយ អូយទៅនិយាយ lang សាហាវហងហើយពេលនៅបលិះនំគាត់មកសួរចំឡើយហ្នឹងអឺបលិះសួរថាហេតុអីបាននែឯងសម្លាប់ទៅលើជនរងគ្រោះមានមូលហេតុអីបានដល់ថ្នាក់សម្លាប់ហើយកាប់បំបែកសាកសពបែបហ្នឹងអីចឹង ចុះល្មើហ្នឹងក៏បានឆ្លើយថាដោយសារតែដបូងឡើយហ្នឹងជូនរងគ្រោះបានខលទៅគាត់ហើយប្រាប់ថាគាត់ចង់មកជ្រៀងលេងនៅកន្លែងអូខេហ្នឹងហើយសុំឲ្យហោកនារីមកកម្ដរគាត់ផងអីអញ្ចឹងទៅហើយពេលដែលមកដល់ហ្នឹងជូនរងគ្រោះហ្នឹងគឺអត់ពេញចិត្តនារីដែលមកច ahang ហ្នឹងបានលាថាហៅមកទេអញ្ចឹងហើយគាត់เตรียมទីឲ្យយកនារីផ្សេងមកអីអញ្ចឹងណាហើយជូនល្មើហ្នឹងគឺគាត់អត់ព្រមទេគាត់ថាអត់ព្រមវិញអត់បានអីអញ្ចឹងទៅហើយពេលហ្នឹងក៏មានការឆ្លោះ តោះពាកសំដីគ្នាខ្លាំងមែនតែនហើយដល់ពេលហ្នឹងជន់រងគ្រូនឹងក៏បានកម្រាមទៅជន់ល្មើថាបើអត់ព្រមហៅនារីផ្សេងមកទេគាត់នឹងបដិងទៅបលិះថាក្រៅអូខេបោះជន់ល្មើហ្នឹងគឺរកស៊ីបែបខុសច្បាប់ដែលមាននារីបម្រើសេវាកម្មអីចឹងចឹងទៅ កលែងនឹងហើយជារឿងដែលធ្វើឲ្យជនល្មើសហ្នឹងគឺក្តៅសាច់ខ្លាំងមែនតើគឺគាត់ខឹងហ្មងណាគាត់ក៏បានធ្វើការសម្លាប់ជនរងគ្រោះនៅកលែងក្រៅអូខេហ្នឹងនៅតុក껃លុយហ្នឹងតែម្ដងនិយាយទៅសម្លាប់នៅនឹងកលែងផ្ដល់ផ្ដល់នៅមកបន្ទាប់ពីសម្លាប់ហើយ គាត់ຕົកសាកសតជន់រងគ្រោះនឹងគឺនៅកន្លែង껃លុយនឹងហ្នឹងឯងគាត់ចេញទៅក្រៅដើម្បីធ្វើការទិញសំរិយយកមកបំលាំងផោះតាំងមានទិញដូចជាកម្បាត់ឬមួយក៏ស្រោមដៃทองខ្មៅជាមួយនឹងទឹកអកុលសំឡាប់មេរោគអីចឹងចឹងទៅទៅពីគាត់ត្រឡប់មកវិញគាត់ក៏បានធ្វើការបំលាំងសាកសតជន់រងគ្រោះហើយច្រកទៅក្នុងថងខ្មៅហើយគាត់ក៏បានរកកន្លែងចោសាកសតនឹងប៉ុន្តែក៏អង្គថាទៅដល់ណាមទៅដល់ណៃទេគាត់ក៏សម្រេចចិត្ត យកសកម្មសពហ្នឹងទៅចោលនៅកន្លែងព្រៃនៅខាងអឺសੌលតែកងវងហ្នឹងតែម្ដងហើយគឺថ្ងៃចម្លែកហ្នឹងគឺគាត់មិនមែនចោលនៅក្នុងកណ្ដាលព្រៃងាត់ឆឹងណាបងប្អូនគឺចោលនៅអាព្រៃក្បែរកន្លែងមនុស្សដើរទៅមកហ្នឹងហើយដល់ពេលមានណាគេឃើញអញ្ចឹងហើយគេស្អុយគេមិនដឹងសំបីតាប៉ូលីសក៏គេឆ្ងល់ដែរថាម៉េចបានជន់ល្មើហ្នឹងចោលសកម្មសពបែបរឿងកលេសខែអីអញ្ចឹងទៅ ខណៈដែលប៉លីបានដឹងរឿងចឹងហើយប៉លីក៏ត្រូវតែធ្វើការប្រ მო ផតាំងដែរអញ្ចឹងគាត់បានមកដល់កន្លែងកាយផ្ទាល់ដែលជាកន្លែងក្រៅហ្នឹងហើយពេលដែលមកដល់អ្វីដែលប៉លីនិងក្រុមអ្នកសើបអង្កេតហ្នឹងគឺមានការសម្លាំងកាំងជាខ្លាំងដោយសារតែបរោះជូនល្មើសហ្នឹងគឺសំអាតបានស្អាតនិងមានរបៀបរៀបរយមែនតើនិយាយទៅកណោឈាមឬមួយក៏អីសឹងតែអត់មានសេះស ਾਲ សោះហ្មងគាត់ទិញអាថ្នាំសំអាតឈាមថ្នាំសម្រាប់មេរោគយកមកសំអាតឡើងស្អាតចាស់តែម្ដង វិញហ្នឹងគេមានការសង្ស័យថាគាត់ហ្នឹងគឺជាគិតកោអាជីពឬមួយក៏មិនបាទគាត់ចេះបំលែងអាកហើយបំលែងផោះតាំងនៅកន្លែងកាត់អញ្ចឹងណាប៉ុន្តែរឿងដែរកន្លែងខែជាងហ្នឹងទៀតគឺអាក្បတ်ដែលគាត់ប្រើសម្រាប់សម្រាប់ទៅលើជនរងគ្រោះនិងក្បတ်សម្រាប់បំបាយសាកសពរបស់ជនរងគ្រោះហ្នឹងគឺគាត់ຕົកនៅលើកៅអីនៅក្បែរកន្លែងកាត់ហ្នឹងដល់ពេលអញ្ចឹងទៅគេបានផោះតាំងអាហ្នឹងឯង ការចំណានឆ្នាំ2018ហ្នឹងរឿងហ្នឹងគឺក្តៅកកខ្លាំងមែនតើពលរដ្ឋថាអីសំឡាប់មនុស្សច្រកทองខ្មៅហើយយកទៅបោះចោលនៅក្តារសួនយើងអាចនិយាយចេះបានណា ពេលហ្នឹងគេនាំគ្នាបារម្ភនិងកង្វល់គេថារឿងក្តីហ្នឹងគឺជារឿងក្តីលក់គ្រឿងក្នុងតែដឹងឬមួយក៏ជារឿងក្តីលក្ខណៈថាគេបំ வை ដានហេតុអីបានលឿនម៉េចចាប់ជនល្មើសបានលឿនម៉េចហេតុអីបានជាវត្ថុតាំងវាងីស្រហោមម៉េចអីអីអញ្ចឹងទៅប៉ុន្តែនៅពេលដែលប៉ូលីសធ្វើការសើបអង្កេតគ្រប់សព្វបែបយ៉ាងហើយបានដឹងថាវាសត្វតៃ t អត់ជាការប៉တ်ទេរឿងការប៉တ်គឺបារម្ភមិនចាក់ក្រៅគេនឹងជនរងគ្រោះមានការឆ្លូកគ្នាហើយបារម្ភ មកចាក់កៅគេនោះគឺសម្រាប់ជនរងគ្រោះទៅគេបាននិយាយថាគេសម្រាប់ដល់អចេតនាទេ ហើយនៅថ្ងៃកាត់តោសវិញពេលដែរអ្នកកសែតបានសំភេសទៅលើជន់ល្មើនឹងសួរថាមូលហេតុអីបានអ្នកឯងសម្លាប់ទៅលើជន់រងគ្រោះហើយអ្នកឯងមានអារម្មណ៍អីដែរពេលដែលសម្លាប់ទៅលើគេអីអញ្ចឹងអញ្ចឹងទៅពេលហ្នឹងជន់ល្មើគឺអត់មាននិយាយអីទេគាត់និយាយថាឲ្យខ្ញុំសុំទោសខ្ញុំដឹងខុសហើយគាត់យំអីអញ្ចឹងទៅហើយពេលហ្នឹងក៏គ្រប់គ្នាគេបរិបត្តិទៅទួយកដែរព្រោះដោយសារអីគាត់និយាយថាគាត់អត់មានចេតនាគាត់និយាយថាគាត់សុំទោសប៉ុន្តែអាការដែរ ប umbai ស�ាសពរបស់គាត់ហ្នឹងវាសាហាវគប់ខើខ្លាំងពេកគេគាត់ថាគាត់នេះគឺសាហាវហ្មងនិយាយទៅអាចថាគាត់សំដိုင်းឬមួយក៏អីអញ្ចឹងណាហើយរឿងដែលកាន់តែហួសចិត្តនឹងគ្រួបគ្នាតទៅយកអត់បានហ្នឹងណាគឺដោយសារតែតលាការបានកាត់ទោសឲ្យបរោះច្នល្មមហ្នឹងគឺជាប់ទោសតែ20ឆ្នាំទេមូលហេតុដែលតលាការកាត់ទោសគាត់ជាប់20ឆ្នាំគេបាននិយាយថាដោយសារតែគេរកឃើញថាបរោះច្នល្មមហ្នឹងគឺអត់មានបំណងសំឡាប់ទៅលើជនរងគ្រោះទេវាជាងាចេតនា ហើយអីដែលសំខាន់ហ្នឹងគឺលោកវាថាគេថាបរិះហ្នឹងគឺគាត់ដឹងខ្លួនខុសឬមួយក៏អីអញ្ចឹងទៅគ្រឿងក្តីនេះគឺខាតឡើងនៅឆ្នាំ2018មកដល់ឥឡូវវាមានរយៈពេលប្រហែលជា5ឆ្នាំហើយអញ្ចឹងបរិះហ្នឹងគឺគាត់ត្រូវចប់ទោសត្រឹមតែ15ឆ្នាំទៀតទេគឺគាត់ចេញមកវិញហើយគ្រប់គ្នាគឺមានការបារម្ភមែនតើបរិះហ្នឹងចេញមកតើអាចគាត់នឹងសហការខុសខ្លួនព្រោះមនុស្សធ្លាប់សម្លាប់គេអញ្ចឹងហើយសំឡាប់បែបវិញខុសខើអញ្ចឹង ក៏គេម្នាក់ម្នាក់គឺមានការបារម្ភខ្លាំងមែនតើហើយអ្នកខ្លះទីក៏បាននិយាយថាជីវិតមួយសម្រាប់ជីវិតគេមួយហើយមកជាប់តរតែ20ឆ្នាំអញ្ចឹងមានអារម្មណ៍ថាជីវិតរបស់ម្នាក់នោះគឺមានតម្លាយថោកមែនតើរបៀបគេនិយាយអញ្ចឹងណាអញ្ចឹងតាអ្នកអរគ្នាគិតថាការកាត់តបរបស់តឡាការនេះវាសំរមមត់បើសម្រាប់ខ្ញុំគឺខ្ញុំគិតថាវាដូចជាតិចខ្លាំងពេកវាទទួលយកអត់បានដែរអញ្ចឹងណា អរគុណច្រើនមែនទែនបងប្អូនវីដេអូនេះគឺមានតែប៉ុណ្ណឹងទេហើយសម្រាប់បងប្អូនអ្នកដែលគាត់ចូលចិត្តមើលវីដេអូរបស់ខ្ញុំបងប្អូនអាចធ្វើការ like page ឬមួយក៏ជួយ share ទៅលើវីដេអូនេះផងហើយសម្រាប់បងប្អូនអ្នកដែលគាត់នៅក្នុងប្រទេសកូរ៉េចង់ធ្វើការកក់ពេតកែតសំផស្សឬមួយក៏កក់បាត់ថ្មិញបងប្អូនអាចធ្វើការ chat ចូល page បានហើយដោយសារតែខ្ញុំមានបញ្ហាកំពុងកកតិចតួចបងប្អូនអញ្ចឹងខ្ញុំសុំលេងថ្ងៃនេះយើងស្អោះស្អោះតិចហើយអរគុណច្រើនសូមឲ្យបងប្អូនទាំងអស់គ្នា